Radio Free Asia.คณะปะสังกูชีตบ้านประกาศหาหนังดักนัวมหาปฏิกรรมชีบันต่อติดดำใบตีมตียุติทอเตะตรงหนังพิบมันประกระไดของกาบอชนาทออยข้างแต่บ้านคณะปะชื่อเชิญตามจอมทะเลข้าวการปีไงที่ดับสมุยกระลอกตะนุ่งท้าชกพระเพื่อนศาสตร์ปนใต้ไงดับปีใครดับมวยเนี่ยเกย์พระเพื่อนศาสตร์เนี่ยเกย์อัดกรุบกันสัญญาณอะไรดอกក្រៅពីការថ្លែងថ្កោលទោសចំពោះអំពើហិង្សាដែលបង្កឡើងដោយកងកម្លាំងអាជ្ញាធរក្នុងការបង្ក្រាបបាតុកម្មកម្មកររោងចក្រកាត់ដេរ SL កាលពីថ្ងៃទី12ខែវិច្ឆិកាលោកសំរងស៊ីនិងលោកកឹមសុខាបានប្រកាសខណៈដែលលោកទាំងពីរចុះសួរសុខទុក្ខព្រះសង្ឃក្នុងវត្តស្ទឹងមានជ័យនៅថ្ងៃទី16ខែវិច្ឆិកាថាគណៈបក្សសង្គ្រោះជាតិនិងដឹកនាំប្រជាពលរដ្ឋធ្វើមហាបាតុកម្មរហូតទាល់តែទទួលបានយុត្តិធម៌សម្រាប់ម្ចាស់ឆ្នោតយើងប្របាក់យើងហ៊ានតស៊ូប្របាក់មួយរយៈពេលខ្លីដើម្បីឲ្យខ្មែរទាំងអស់រស់បានស្រួលក្នុងរយៈពេលយូរអង្វែងដូចជាប្របាក់ពេលនេះតស៊ូពេលនេះបាតកម្មពេលនេះដើម្បីឲ្យកូនចៅយើងមានអនាគតភ្លឺថ្លាទៅថ្ងៃមុខក្នុងដំណើរទស្សនកិច្ចនៅទីតាំងនៃការប៉ះទង្គិចគ្នារវាងកងកម្លាំងអាជ្ញាធរនិងអ្នកតវ៉ានេះលោកសំរងស៊ីនិងលោកកឹមសុខាក៏បានយកប្រាក់ចំនួន1លានរៀលទៅជូនក្រុមគ្រួសារស្ត្រីលក់បាយឈ្មោះអេងសុខុមដែលបានត្រូវក្របស្លាប់ក្នុងហេតុការណ៍នោះដែរសម្រាប់ពិធីបុណ្យសពគម្រប់7ថ្ងៃជាលក្ខណ្ឌកម្មសុខភពកូនចៅមិត្តភ័ក្តិអ្នកស្នាជាតិអ្នកស្ដាប់ជំនិត្តធម៌ទាំងអស់នឹងស្វែងរកយុទ្ធធម៌ជួនជនរងគ្រោះបន្តតបានហើយយើងនឹងរៀបចំប្រទេសកុំឲ្យមានអំពើខូចខើព្រៃផ្សៃបែបនេះទៀតឲ្យថ្ងៃមុខបានយកតបានសុខភាពគ្រប់ចា៎ក្នុងការជួបជាមួយប្រសង់មួយចំនួននិងប្រជាពលរដ្ឋប្រមាណជាង100នាក់មេបកប្រឆាំងទាំងពីរក៏បានប្រាប់ពីគម្រោងធ្វើបុណ្យផ្កាប្រាក់ដើម្បីកសាងកុដិមួយឈ្មោះកុដិប្រជាធិបតេយ្យនៅក្នុងវត្តស្ទឹងមានជ័យដែរបាននាំបច្ច័យមួយលានរៀលមកប្រគេនប្រសង់ដើម្បីជួសជុលវត្តអារាមដែលពួកឆ្មិលបានធ្វើឲ្យខូចខាតចំណែកឯការធ្វើមហាបាតុកម្មមេបកទាំងពីរមិនបានប្រាប់ពីការបរិច្ឆេទច្បាស់លាស់ថានឹងចាប់ផ្ដើមនៅថ្ងៃណាទេតែថានឹងធ្វើក្នុងពេលវេលាសមគួរណាមួយខ្ញុំបាទអួនឈិនវុទ្ធុអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ